ណាអើយទឹកភ្នែកហូគឺជាបេងដូងសោកសៅលែងចង់តស៊ូសូរនាតធ្ងន់ស្បុតបដូរស្មោះស្នេហាកុំដែលនេត្រាចាត់ចាបសាដានទឹកភ្នែកកងកំតាមជ្រែកបំបែកគ្មានក្តីមេត្តាសំនួតទឹកភ្នែកត្រូវរងសួរដល់ជាតិណាហេតុអ្វីវិរីតោងទៀមខ្ញុំដល់ម្លឹងសាសាប់សូសៀងបេះដូងរនៀបលុំលុំសន្យាស្មោះស្ម័គ្រស្នេហាយ៉ាងណាទុំកំពុបតាក៏មិនប្រែចិត្តសាតែសំដានចិត្តរបស់ពួកអ្នកនាងគឺបានមកធ្វើដាក់ខ្ញុំនេះទាំងគ្មានមួមងអញ្ចឹងហើយបានជាខ្ញុំនេះផ្ដល់ទៅវិញតែអញ្ចឹងឯងអញ្ចឹងមានន័យថាលោកសុភាមានសំដានចិត្តដូចអ្នកនាងដែរអូលោកសុភាហ្នឹងគាត់ជាអ្នកណាគឺជាម្ចាស់ចំការនៅទីនេះឯងអឺចុះមិនមែនអូលោកវិធីហ្នឹងអូត្រង់តែជាអ្នកគ្រប់គ្រងចំនួនលោកសុធាហ្នឹងចាស់លោកសុធាហ្នឹងគាត់អត់នៅទីនេះទេគាត់គ្មានវត្តមាននៅទីនេះទេគាត់នៅភ្នំពេញសប្តាហ៍ក្រោយបានគាត់ត្រឡប់មកទីនេះដើម្បីគ្រប់គ្រងពួកខ្ញុំប៉ុន្តែកម្មករទាំងអស់មិនសប្បាយចិត្តទេដែលមានវត្តមានអ្នកនាងវិលៃហើយចាស់អ្នកនាងវិលៃហ្នឹងពាក់ព័ន្ធអីជាមួយនឹងលោកសុធាដែរគឺជាគូដណ្ដឹងហ្នឹងណាអូហេចុះគេនៅទីនេះហ៎គេមកម្ដងមកកាលព្រោះកម្មករទាំងអស់មិនសប្បាយចិត្តទេដែលមានវត្តមានអ្នកនាងវិលៃនោះបើសិនថាអ្នកនាងវិលៃមានចរិតដូចជាអ្នកនាងប៉ិនមកចង់កចោមិនដឹងថាកម្មករពួកខ្ញុំនេះស្រឡាញ់អ្នកនាងវិលៃដល់កម្រិតណាណានេះទីម៉ាសុំជួយឡើងរំខ្ញុំមកបាត់តើតើ
ឡើងរំទៅដើម្បីឲ្យបានសុខជាមួយនឹងគេណានោះខាងស្រីគេទៅតាទៅឆាប់ទៅម៉ែដោះចាស់ខ្ញុំប្រុសជួយរកស្រាឲ្យនឹងអីឲ្យញ៉ាំតិចណាចាអកូនឯងមកដល់ចាទៀតប្រុសបងនេះបងអត់ភាសាបាយភាសាទឹកអីទេហ៎មិនបានជិះមកភាសាស្រាណោះសាច់ខ្លែមទៅវិញសធាកូនយើងគេមកដល់ផ្ទះណាហ្នឹងគឺមកដល់ហើយមកដល់តាំងពីប្រឡប់មកនេះនេះបងមានការអីជាមួយកូនមែនចាំអូនទៅហៅឲ្យណាមិនបាច់ទេជួយទៅយកដបស្រះឲ្យបងថែមទៀតមកណាបានហើយញ៉ាំទៅនឹងបានហើយកុំញ៉ាំច្រើនពេកវាមិនល្អសម្រាប់សុខភាពឯណាចុះអូនមានបាននិយាយជាមួយនឹងកូនចំពោះរឿងហ្នឹងហើយណាគឺអូនបាននិយាយច្រើនលើកច្រើនសាយប៉ុន្តែអូនមើលតកូនដូចជាចូលចិត្តការងារក្នុងកសិដ្ឋានហ្នឹងណាបងមិនដឹងថាធ្វើម៉េចទេមរយៈនេះក្រុមហ៊ុនរញ៉េរញ៉ៃខ្លាំងណាស់បញ្ជីចំណូលចំណាយមានបញ្ហាខាត់បងប្រកាសបងជឿក្បាលខ្លាំងណាស់អូនចាំបុគ្គលិកជំនាញរបស់បងគេមិនចេះធ្វើការអីទេសារពន្ធគេកាន់បញ្ជីស្តុកទំនិញនៅក្នុងឃ្លាំងចំណាយបញ្ជីចំណូលចំណាយនៅលើរាវុធគេជាអ្នកកាន់គេជាបុគ្គលិកថ្មីដែលបងទៅពង្រឹងមកដោយសារតែកូនយើងមិនព្រមចូលធ្វើការហ្នឹងណាបងធ្វើកងត្រាជាមួយគេរយៈពេលតែ2ឆ្នាំទេឥឡូវធ្វើជាមួយនឹងគេហ្នឹង
មួយឆ្នាំជាងទៅហើយនៅសល់3ខែទៀតបញ្ចប់ហើយនៅពេលបំណាច់ឆ្នាំនេះបូកសរុបបញ្ជីទៅក្រុមហ៊ុនខាតអស់ទៅដល់250លានថាម៉េចនេះខាតដល់ទៅ250លានណែបងហើយអញ្ចឹងគិតមិនទៅបងបានទូរស័ព្ទហៅសធាគេមកថ្ងៃមិញហ្នឹងណាចាកូនគេនិយាយថាម៉េចគេប្រាប់ថាគេនឹងជួយដោះស្រាយចំពោះបញ្ហានេះប៉ុន្តែយ៉ាងម៉េចបងប៉ុន្តែគេជួយមិនទាន់ចូលធ្វើការជាមួយនឹងក្រុមហ៊ុនទេចឹងបានបងពិបាកចិត្តចង់ឲ្យអូនទៅជួយនិយាយជាមួយនឹងកូនរឿងហ្នឹងណាចាំមើលអូនសាករបងនិយាយជាមួយកូនម្ដងទៀតឥឡូវអូនឡើងទៅជួបគេម្ដងសិនណាកុំញ៉ាំច្រើនពេកបានតែម៉ាក់និយាយចុះតែម៉ាក់អេហើយនេះនៅតុបតែងនៅមុខកញ្ចក់ឡើយទេអត់តន់គេហ្នឹងសុំជិញម៉ាក់សុំជិញគុញម៉ាក់អ្នកម៉ាក់នេះអ្នកម៉ាក់មានតើការអីចង់និយាយជាមួយកូនមែនទេអ្នកម៉ាក់គឺម៉ាក់មានរឿងចង់និយាយជាមួយកូនគឺរឿងក្រុមហ៊ុនហ្នឹងណាពេលនេះម៉ាក់ចង់មកសុំឲ្យកូនទៅជួយការងារនៅក្រុមហ៊ុនរបស់ប៉ាកូនព្រោះមួយរយៈនេះការងារនៅក្រុមហ៊ុនកំពុងតែមានបញ្ហាធំណាស់គឺខាតបង់ប្រាក់ដល់ទៅ250លានឯណោះអញ្ចឹងហើយចង់ឲ្យកូនទៅជួយមើលការងារប៉ាខ្លះទៅណាចំណែកឯការងារកសិដ្ឋានកូនគួរទៅទុកម្ល៉េះសិនអ្នកម៉ាក់អ្នកម៉ាក់ស្រាប់ហេតុផលរបស់កូនសិនម៉ាមួយរយៈនេះកូនមិនទាន់មានអារម្មណ៍ចង់ធ្វើកិច្ចការងារក្រុមហ៊ុនជាមួយលោកប៉ាទេអ្នកម៉ាកូនចង់ធ្វើកន្លែងកាឋានមួយរយៈសិនចាំថ្ងៃណាកូនមានអារម្មណ៍ចង់ធ្វើកិច្ចការងារជាមួយក្រុមហ៊ុនជាមួយលោកប៉ាហើយចាំកូនជំរាបអ្នកម៉ាក់និងលោកប៉ាបានដឹងតាមអ្នកម៉ាក់ស្ដាប់សម្ដីកូនមកការពិតគឺកូនចង់គិតវិញពីវិល័យមែនទេមិនមែនទេអ្នកម៉ាកូនមិនបានគិតវិញពីវិល័យទេអ្នកម៉ាមួយរយៈនេះអ្នកម៉ាក់ក៏ដឹងដែរថាកូនបានទៅរៀននៅក្រៅប្រទេសរហូតដល់ទៅ7ឆ្នាំអ្នកម៉ាក់កូនចង់សុំពេលមួយរយៈដើម្បីលំហែខួរក្បាលនិងអារម្មណ៍កូននឹងធម្មជាតិពិតៗអ្នកម៉ាក់នេះអ្នកម៉ាក់មិនយល់ពីអារម្មណ៍របស់កូនទេអ្នកម៉ាក់កូនមិននឹងអាយនិយាយចឹងបានអញ្ចឹងកូនចង់ឲ្យវិន័យនេះត្រង់ចាំកូនរហូតទៅហ៎អ្នកម៉ាក់បើវិន័យគេចាំកូនក៏ចាំតែអ្នកម៉ាក់បើគេមិនចាំកូនទេក៏តាមនឹងទៅណាម៉ាសុធាបើរឿងកូនបដិសេធមិនទៅធ្វើការងារនៅក្រុមហ៊ុនមិនចង់ជួយប៉ាកូននោះគឺម៉ាក់មិនខឹងទេតែនេះរឿងអនាគតរបស់កូនណាកូនមិនអាចយកមកលេងសើចអញ្ចឹងបានទេណាអ្នកម៉ាកូនមិនបានលេងសើចទេណាម៉ាកូនមិនចង់ជាប់ចំណង5ប្រការទេណាម៉ាជាប់ចំណងយ៉ាងម៉េចនេះកូនក៏ដឹងដែរចុះសម្ដីប៉ាម៉ាក់ដែលបាននិយាយជាមួយគេភ្ជាប់ជាមួយគេតាំងពីតូចតូចមកនោះតែគិតយ៉ាងម៉េចជាមួយគេទៅហើយកូនក៏ដឹងដែរតាមិនមែនកូនមិនដឹងទេអ
នេះនៅនឹងទូរស័ព្ទអរគុណអរគុណណាដែលបានឲ្យទូរស័ព្ទនេះឲ្យខ្ញុំខ្ចីប៉ុន្តែខ្ញុំទៅតែអ្នកផ្ទះរបស់ខ្ញុំអត់មានណាលើកទេជឿនៅនឹងមិនព្យាយាមបន្តិចទៀតទៅអត់អីទេនេះប្រហែលយប់ជ្រៅមើលទៅប្រហែលជាពួកគាត់នេះសម្រាប់លក់ឲ្យអ៊ំខ្ញុំជម្រាបលាស្នាណាអ៊ំដល់អ៊ំហើយនឹងអ្នកទាំងអស់គ្នានេះបានទទួលស្វាគមន៍ខ្ញុំតាំងពីម្សិលមិញហើយរហូតដល់ឥឡូវទៀតអ៊ំនៅនេះប្រហែលជាមិនផុសខ្លួនទេអ៊ំប៉ុន្តែមើលឯកសារពួកឯងទៅពេលឡើងវិញទៅអរគុណណាដែលបានឲ្យទូរស័ព្ទនេះឲ្យខ្ញុំខ្ចីប៉ុន្តែខ្ញុំទៅតែអ្នកផ្ទះរបស់ខ្ញុំអត់មានណាលើកទេជឿនៅនឹងមិនព្យាយាមបន្តិចទៀតទៅអត់អីទេនេះប្រហែលយប់ជ្រៅមើលទៅប្រហែលជាពួកគាត់នេះសម្រាប់លក់ឲ្យអញ្ចឹងអ្នកនាងតែលុបលាងសម្អាតខ្លួនទៅអ្នកនាងស៊ីម៉ាបានរៀបចំបន្ទប់ទុកឲ្យហើយអរគុណមួយស្រីម្នាក់នេះមានចំណុចតាក់ទាញសម្បើមណាស់ឯងមានឃើញគេរាំមុននេះទេអឺឯងមើលគេរាំមុននេះមានភាពក្លាហានរស់រាយរាក់ទាក់ស្មោះត្រង់អំយកនៅនឹងវិល័យមកប្រៀបធៀបមិនបានទេលោកសធាគួរតែសំបាននាងមិនត្រូវមិនដូចនៅនឹងវិល័យអីគេនោះទេណែកម្ពីគឺជាអំពើនេះប្រហែលជាក្មួយសធាសាងពីអតីតមិនល្អហើយទើបបានជួបកម្មផលបែបនេះអ៊ំនិយាយបែបនេះនេះជាជំនឿអរូបិយទេអ៊ំសម័យថ្មីមនុស្សក៏ថ្មីដែរវាក៏ទៅតែវិវត្តអ៊ំនិយាយពីអតីតក្មួយថាវាមិនត្រូវទេថាបើនិយាយពីរឿងបច្ចុប្បន្នគឺវាត្រូវចានជាងណែគំនិតក្មួយណាវាខុសពីគំនិតរបស់អ៊ំប៉ុន្តែនៅពេលដែលក្មួយរកអនាគតក្មួយត្រូវរកមើលមនុស្សណាដែលល្អហើយថ្មី
ណែគំនិតមនុស្សចាស់វាអាចធ្វើឲ្យខ្មួយមានសុភមង្គលណាអ៊ំខ្ញុំជម្រាបលាស្នាណាអ៊ំខ្ញុំអរគុណច្រើនណាអ៊ំដែលអ៊ំហើយអ្នកទាំងអស់គ្នានេះបានទទួលស្វាគមន៍ខ្ញុំតាំងពីម្សិលមិញហើយរហូតដល់ឥឡូវទៀតអ៊ំណែធ្វើដំណើរឲ្យបានសុខសប្បាយតាមផ្លូវណាក្មួយហើយបើមានពេលទំនេរឆ្លៀតបានមកលេងអ៊ំហើយនឹងអ្នកគ្រប់គ្នានៅទីនេះផងណាក្មួយណាចាមែនទេអ្នកនាងបើសិនជាអ្នកនាងមានពេលទំនេរអញ្ជើញមកលេងពួកខ្ញុំផងណាចាអរគុណអរគុណណាអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំសុំទៅសិនណាអ៊ំខ្ញុំទៅឯអ៊ំសុខសប្បាយតាមផ្លូវណាក្មួយចាឯកសារលោកធានទុកមិននឹងចុះឯងធ្វើការងារបន្តទៀតទៅធានបាទចុះចុះអ
ៅពេលនេះរបស់ណាណាលើកនេះប្រហែលជាមិនស្វាគមន៍ទេបងវាត្រូវតែបែបនេះហើយបន្តិចទៀតណាលោកបងនឹងក្រោកបាត់ក្រុមហ៊ុនជាមួយជាខាងហើយថ្ងៃនេះលោកវិសាលនឹងអង្គការទៅរបស់ជាខាងបងចូលមកជុំខ្ញុំក្នុងបន្ទប់ផ្ដែរអាប៉ែនោះឈួតទៅដឹងមិនសងតែ3ខែទៀតគេដឹងចេញសោះមិនបានទៅជាអញ្ចឹងទៅខាត់មកនឹងតែមកធ្វើការខ្ញុំមកធ្វើការពេលណាវេលណាវាជ្រើសរបស់ខ្ញុំនៅពេលដែលអ្នកបាត់បង់ធម្មពលស្ទីងអាចជួយបានពេទ្យជ្ជបើកម្លាំងស្ទីងអនុភាពនៃធម្មពលពង្រឹងប្រព័ន្ធការពារសូសៀងបេះដូងរនៀបលំលំសន្យាស្មោះស្ម័គ្រស្នេហ៍គាត់ចឹងបណ្ដឹងមើលឯកសារពួកឯងទៅពេលឡើងវិញយកតកាយវិញទៅបើលោកភៀនតែចុះអ
ងឈួតទៅដឹងនៅសល់តែ3ខែទៀតគេដឹងចេញសោះមិនបានទៅជាអញ្ចឹងទៅតែនេះកាត់អីខ្ញុំអត់កាត់អីហើយចောက်បត់កាត់អីផងធ្វើដូចភ័យសបើម៉េះលោកលោកទូរស័ព្ទមើលហៅឡូហៅឡូខ្ញុំខលទៅពីស្នងការមានរឿងអីមែនប៉ូលីសប៉ូលីសអ្នកគេចូលមកលោកទៀតពួកលោកទាំងពីរឆាប់ដឹកនាំកម្លាំងចេញទៅតាមគោលដៅរៀងខ្លួនចុះទូលជាតិទៀតបានតាមមកធ្វើការខ្ញុំមកធ្វើការពេលណាបលីណាវាជារឿងរបស់ខ្ញុំព្រោះការងារខ្ញុំវាច្រើនកន្លែងមិនមែនងាប់កន្លែងរបស់អ្នកខ្លះទេតាមមុននេះនេះធ្វើអីលឹកលោលោមកបងវិញខ្ញុំអត់មានកាត់អីទេរួចចុះលោកវិញនោះមិនក៏លើកទូរស័ព្ទឲ្យស្រាប់តែរត់ចូលទៅក្នុងខ្ញុំមកពីស្នងការខ្ញុំចង់ជួបលោកឧត្តមវិសាលណានាងជួយលោកបលីទៅជួបគាត់បន្តិចទៅខ្ញុំមិនដឹងទេនាងឲ្យជួយជូនពួកគាត់ទៅបន្តិចទៅវាគឺជាទូនីតិអញ្ចឹងនាងជួយគាត់ទៅទេជូនខ្ញុំទៅឬក៏មិនជូន
ចាំលោកប៉ូលីសអញ្ចឹងចាំខ្ញុំជូនពួកលោកទៅក៏បានដែរណែនាងឃើញប្រហ័នបានទេណោះមុខចង់ឲ្យរស់សពផងសុស្ដីលោកម៉ែតាសុស្ដីសុំចេញអង្គុយបាទបាទអរគុណខ្ញុំមិត្តភក្តិរបស់សុធាកាលពីព្រឹកមិញខ្ញុំបានខលមកខាងលោកប៉ុន្តែមិនមានអ្នកលើកទូរស័ព្ទសោះដូច្នេះហើយខ្ញុំក៏សម្រេចចិត្តមកជួបលោកផ្ទាល់តែម្ដងអរគុណច្រើនលោកអធិការសម្រាប់ការសហការជាមួយនឹងក្រុមហ៊ុនរបស់ខ្ញុំបាទលោកដូចជាមិនមានបញ្ហាអ្វីនោះទេគ្រាន់តែខ្ញុំចង់មកយកកាលបានច្បាស់លាស់ថាហេតុផលយ៉ាងម៉េចប៉ុណ្ណោះចំពោះរឿងសង្ស័យនោះគឺខាងខ្ញុំជាអ្នកដាក់ការសង្ស័យប៉ុន្តែការស៊ើបអង្កេតនិងស្រាវជ្រាវសពពឹងពាក់លើលោកអធិការនិងលោកលោកជួយដោះស្រាយបញ្ហានេះផងបាទលោកនេះគឺជាទូនាទីរបស់ប៉ូលីសស្រាប់ហើយប៉ុន្តែខ្ញុំនឹងព្យាយាមធ្វើឲ្យការងារមួយនេះឲ្យបានល្អបំផុតអរគុណច្រើនលោកអធិការបាទលោកអញ្ចឹងលោកសាក់3មករាសូមលោកនៅយកការងារនៅទីនេះបន្តចុះខ្ញុំមានការត្រូវទៅស្នងការមុនហើយបាទទទួលទៀតទៀតអរគុណច្រើនបាទអរគុណច្រើនលោកអរគុណច្រើនបាទលោកសុំជួយសុំជួយអង្គុយបាទតើលោកសាក់3មករាអត់ត្រឡប់ទៅជាមួយយើងវិញទេលោកស្នងការខ្ញុំឲ្យគាត់នៅយកការបន្តនៅពេលដែលចប់គាត់នឹងទៅតាមក្រោយសូមអញ្ជើញលោកពួកឯកសារពាក់ព័ន្ធជាមួយសេចក្ដីនេះចាំខ្ញុំឲ្យបុគ្គលិកទីប្រមងទៅអស់យកមកជូនលោកមកក្រៅបាទតើលោកមកប្រាត្រូវការឯកសារប្រមាណទៀតពាក់ព័ន្ធជាមួយឯកសារតកតោនៅលើសេចក្តីរបស់នេះសេចក្តីឯកសារមុននឹងលោកតើណាចេញតែក្រៅតើលោកមានកាយមែនចុះទៅលោកឡាមកលោកមានទីបលីអត់ប៉ូលីសខ្ញុំដូចជាមិនបានឃើញទេតើមានបញ្ហាមែនទេអត់ទេអត់មានអីអរគុណច្រើនThank you.
ការចេញទៅក្រៅតែលោកមានកាយមិនអីមានការស្អីបងពេលនេះនៅក្រុមហ៊ុនសុភាពការស្រួលហើយមុននឹងលោកតាណាអូមុននេះខ្ញុំមានការចេញទៅក្រៅតែលោកមានកាយមិនចុះទៅលោកឡើងមកលោកមានធីបលីងអត់ប៉ូលីសខ្ញុំដូចជាមិនបានឃើញតែមានបញ្ហាមែនទេអត់ទេអត់មានអីអរគុណច្រើនឯមានការស្អីបងពេលនេះនៅក្រុមហ៊ុនសភាពការស្រួលហើយសភាពការស្អីគេអាចចាប់និយាយមកអាម្នាក់នោះវាបាននាំលោកអត្តកាទៅដល់ក្រុមហ៊ុនហើយនាំលោកអត្តកាមកដល់ក្រុមហ៊ុនបានបងឥឡូវនេះឯក៏មករំអីធ្វើតាមផែនការរបស់យើងគឺស្វាស៊ីបៃលីមកបបែបានខ្ញុំនឹងធ្វើតាមកម្មជាតិរបស់បងទៅអាយឆាប់ទៅចុះមានសួរលោកប៉ាយ៉ាងម៉េចទៅហើយកូនបាទលោកប៉ាកូនសុំសួរលោកប៉ាបន្តិចអឺមានឃើញលោកអត្តកាខទៅជួបលោកប៉ាទេលោកប៉ារួចរាល់ហើយអឺគេតាំងទៅមុននេះបន្តិចហ្នឹងណាកូនសុខចិត្តណាស់លោកប៉ាអឺកុំចោលប៉ាណាព្រោះថាអាជីពមួយនេះជាមុខរបរប្រចាំតកោរបស់យើងបាទលោកប៉ាកូនយល់ប៉ុន្តែកូនសូមមកពេញទូរទស្សន៍របស់កូនសិនលោកប៉ាបាទនេះកូនកំប្រាប់ថាកូនកំពុងតែនៅក្នុងឡានទៅកសិដ្ឋានណាបាទលោកប៉ាលោកប៉ាទេត្រូវដល់ហើយលោកប៉ាប៉ាចិញ្ចឹមកូនតាំងពីតូចមកកូនចង់និយាយអីប៉ាដឹងមុនទៅហើយណាបាទអរគុណលោកប៉ាបាទហើយបាក់បោកចាប់ចាញ់ផងណាបាទបាទលោកប៉ាជំរាបលាលោកប៉ាសូសៀងបេះដូងរនៀបលំលំសន្យាស្មោះស្ម័គ្រស្នេហា
ម៉ាណែម៉ាណែម៉ាចូលមកកូនម៉ាក់អត់បានចាក់សោទេស្អាតបាទប្រងទៅណាណាអឺក៏មានការទៅខាងក្រៅណែម៉ាហើយនេះកូនដូចជាមិនខ្វល់ខ្វាយអ្វីសោះហើយមែននេះហូណែម៉ាឲ្យកូនខ្វល់ខ្វាយរឿងអីទៅខ្លួនពេកដែរណាប៉ាអ៊ំរបស់កូនគាត់បានគិតគូពីកូនខ្លាំងណាស់ចុះតែបងសន្យាអមមិនកូនប៉ាអ៊ំមិនអោទៅបងទៅចាំបាច់មកឲ្យកូនដែលទើបតែមកពីហត់ទេពុទ្ធអើយនេះកូនចេះនិយាយទៅរួចកូនមិនចាំបាច់សម្រាកទេណាហើយនេះកូនមិនចង់មានការងារទេអីបានហើយណែម៉ាក់កូនត្រូវទៅខាងក្រៅហីចាំនិយាយគ្នាទៅពេលក្រោយទៀតណាណែម៉ាក់ចាំម៉ាក់កូនជម្រាបលាសិនណែម៉ាក់ក្រាបអញចង់ទៅណាទៅមកសុំមិញសិនមិនចង់ចេញក្រៅទៀតអីបាទប្រអ៊ំអឺក៏មានធរៈទៅខាងក្រៅបន្តិចធរៈរបស់អាយមានហេតុផលមិនដឹងថាត្រូវនិយាយជាមួយអាយយ៉ាងណានោះទេបាទជំទាវយាយខ្ញុំពិតជាមានធរៈពិតមែនប្រអ៊ំជំទាវយាយខ្ញុំលាសិនហើយម៉ាក់និយាយហើយនិយាយទៀតថាម្នាក់ហ្នឹងវាពិបាកណាស់ការដែលទៅនៅក្រៅស្រុកដឹងថាមែនទេបងបើតាបាច់បែបនេះទៀតណាវល់អស់ហើយក្បងហ្នឹងតាំងប្រតិជគុណតាំងជំទាវយាយណាស្បុតដែរនាងកុំនិយាយដើមច្រវាយនាយច្រើនពេកអើយហើយម៉ាក់មើលទៅគេដូចជាមិនទទួលផងទៅចាលោកប៉ាពេលដែលកូនជិះតាមផ្លូវទៅមកសុំមិញសោះមិនចង់ចេញក្រៅទៀតហើយបាទបងអ៊ំកូនមានធរៈទៅខាងក្រៅបន្តិចធរៈរបស់អាយមានហេតុផលមិនដឹងថាត្រូវនិយាយជាមួយអាយយ៉ាងណានោះទេបាទជំទាវយាយខ្ញុំពិតជាមានធរៈពិតមែនប៉ាអ៊ំជំទាវយាយខ្ញុំលាសិនហើយ
និយាយហើយនិយាយទៀតថាម្នាក់ហ្នឹងវាពិបាកណាស់ការដែលទៅនៅក្រៅស្រុកហ្នឹងដឹងថាគេកែខ្លួនបានប៉ុណ្ណាអើយអ្នកម៉ាក់ស្រាប់តែគេទៅអ្នកម៉ាក់ណាចាលោកប៉ាណែនាងប្រហែលថ្ងៃមុនណាលោកស្រីសូរិយាដាច់នឹងជប់ឥឡូវនេះលោកប្រុសសារវ៉ាត់ក៏ចេញពីផ្ទះទៀតបែបនេះមិនធម្មតាទេមែនទេបងបើតើបែបនេះទៀតណាវល់អើយអាក្បងហ្នឹងទាំងប្រតិជគុណទាំងជំទាវយាយណាបងណែនាងកុំនិយាយដើមចង្វាយនាយច្រើនពេកវើយជើងមាននិយាយដើមណាគ្រាន់តែនិយាយចុងទីយ៉ាងណាប្រយ័ត្នដាច់បាយទៅម៉ែបងម៉ាប់អ្នកបំរើដូចគ្នាទេណាបងយកយល់ខ្លះទៅណាខ្លាំងដៃណាខ្មាត់នឹងញុកសាក់ខ្លាញ់ខ្លាញ់ច្រើនជាតិគ្មានជាតិសូយ៉ាហេតុអីមិនសឹងមិញប៉ាតាក់ទងកូនបានចាលោកប៉ាពេលតែកូនជិះតាមផ្លូវចៃដំនៅកន្លែងនោះគ្មានមនុស្សទេណាលោកប៉ាតែសំណាងតែកូនបានជួបម្ចាស់ចំការគេចិត្តល្អណាពួកគេជួយយកអាសាកូនទៀតហើយកូនក៏សម្រាប់អន្តីនោះមែនទេចាលោកប៉ាសំណាងហើយតែជួបនោះល្អគុំអីមិនវិវើអីហើយជឿប៉ានៅប៉ាប្រាប់ទៅណាមកណាឲ្យគេជូនទៅចាលោកប៉ានឹងជួនឯងទៅតាមកេសរាឲ្យខ្ញុំតិចមើលចាជំទាវយាយលោកជំទាវកេសរាជំទាវយាយឲ្យទៅជួបម៉ាក់ហៅកូនមកនេះម៉ាក់មានការចង់និយាយជាមួយកូនតាំងជំទាវម៉ាក់មានប្រសាសន៍មកចុះជំទាវម៉ាក់មានការអីចង់និយាយជាមួយកូនមានយ៉ាងម៉េចទៅហើយសារវត្តកូនរបស់ឯងចាជំទាវម៉ាក់គេមិនអីនោះទេឯងប្រកាសក្នុងចិត្តដែរថាគេមិនអីនោះចាជំទាវម៉ាក់គឺប្រកាសហើយ
មុននេះគេទៅមិនចាញ់ទៅម៉ាក់បានជួបគេនឹងបងប្រុសឯងនៅមុខបន្ទប់ទទួលភ្ញៀវក្រោមណោះហើយម៉ាក់មើលទៅគេដូចជាមិនទទួលខុសត្រូវអីសោះតែការពិគ្រោះមិញកូនបាននិយាយជាមួយគេរួចរាល់អស់ហើយជំទាវម៉ាក់កេតសដាម៉ាក់ស្គាល់ដាក់ចរគេច្បាស់ណាស់ញ៉ាំជួនជួនខ្ញុំទៅបន្ទប់ចាជំទាវយាយមកស្រុកខ្មែរមិនទាន់បានប្រមាណផងចង់ឲ្យខ្ញុំធ្វើការទៀតបច្ចាមយោពីអារម្មណ៍របស់សារវ៉ាន់សោះឲ្យតែបែបនេះខ្ញុំទៅនៅស្រុកគេវិញដេកចាំចាយលុយពួកគាត់វិញវាល្អជាងបច្ចាខាងនេះឯងក៏ពិបាកចិត្តអីបើវិសាវានឹងសັບគ្រប់ផ្លាស់ប្ដូរផានការទៅផ្លាស់ប្ដូរពីមកចំដល់ដឹកមកព្រឹងនេះទៅតែបែបនេះទុកចិត្តមិនបានទេបងព្រោះឯថាពេលនេះបលិះបានចូលដល់ការយ៉ាឡៃហើយហើយពេលនេះពួកវាកំពុងកែតម្រង់របស់ពួកយើងអញ្ចឹងហើយបានរឿងវាកាត់ជាបែបនេះព្រោះការធម្មតាទៅកុំគោះទឹកណាត្រូវឯងទៅចុះបានរៀបចំគ្រប់ចំនួនអស់ហើយសប្តាហ៍ក្រោយខ្ញុំនឹងបញ្ជូនទៅឲ្យលោកបាទម៉ៅមកមិនចាំអត់យូរហើយចាំវ៉ៃធ្វើមកអញ្ចឹងហ្នឹងនេះThank you.
ឡូជំរាបសួរចាចាជំរាបសួរអឡូនេះស្លាប់ហើយមួយសន្ទុះធំតាហើយឯងទៅតែមកលើកទូរស័ព្ទណែការពីរបស់មិញនេះគ្នាមិនបានស្អីឲ្យឯងនេះចាត់ទុកថាសំណាងហីសំទោសណាធ្វើប្រហែលបន្តិចហើយពីម្សិលមិញនេះអាឡូបំបែកនេះឯណាណាអាឡូអូគ្នាកំពុងនៅតាមផ្លូវហើយនេះឯងចូលមកពីក្រៅវិញចុះលោកប៉ាគាត់ទៅដល់ផ្លែសិន